ពួកយើងមកចំនួនគឺចូលចិត្តស្ដាប់គេនិយាយប៉ុន្តែអត់សូវចូលចិត្តយកអ្វីដែលគេណែនាំនឹងយកទៅអនុវត្តទេខ្ញុំឃើញជាក់ស្ដែងតែម្ដងសម្រាប់សម្បីតែសោះខ្លួនឯងក៏ឃើញថាអញ្ចឹងដែរគឺនៅពេលដែលគាត់នៅពេលដែលយើងណែនាំគាត់នៅពេលដែលគាត់មានចំណល់អីផ្សេងៗទៅលើការសិក្សាអីហ្នឹងគាត់សួរនាំយើងមកតែនៅពេលដែលយើងប្រាប់ជាកន្លឹះដល់គាត់ទៅជាទូទៅគឺការអនុវត្តមិនសូវជាមានទេខ្ញុំឧទាហរណ៍ខ្លីតែម្ដងនៅក្នុង channel YouTube របស់ខ្ញុំពួកយើងបានឃើញថ្មីថ្មីហ្នឹងខ្ញុំបានចែករំលែកទៅលើប្រធានបទរបៀបនៃការសិក្សាភាសាចិនដូចជាត្រូវព្យាយាមកត់ព្យាយាមអានព្យាយាមមើលព្យាយាមនិយាយអីជាដើមហើយខ្ញុំក៏បានបញ្ជាក់ប្រាប់គ្នាយើងដែរថាកន្លឹះវាគ្រាន់តែជាចំណុចតូចមួយទេសម្រាប់ការរៀនសូត្របើទោះបីជារៀនភាសាចិនក៏ដោយរៀនភាសាដទៃផ្សេងក៏ដោយឬក៏រៀនជំនាញណាក៏ដោយកន្លឹះវាគ្រាន់តែជារឿងមួយណាអ្វីដែលសំខាន់គឺការអនុវត្តជាក់ស្ដែងតើពួកយើងបានយកកន្លឹះយករូបមន្តយករបៀបដែលគេណែនាំរបស់យើងហ្នឹងគេចែកមកយើងហ្នឹងតើតើយើងបានយកវាទៅអនុវត្តអត់ហើយខ្ញុំក៏ឃើញអ្នកដែលគាត់ធ្វើវីដេអូច្រើនដែរតាក់ទងទៅនឹងការចែករំលែកកន្លឹះនៃការសិក្សាភាសាចិនហ្នឹងទាំង TikTok ក៏ដោយទាំង Facebook ក៏ដោយ YouTube ក៏ដោយគឺយើងឃើញច្រើនតើហើយហើយខ្ញុំតាំងពីដើមមកខ្ញុំក៏អត់ចង់ជជែកអីច្រើនដែរទៅលើទម្រង់នៃការរៀនបែបហ្នឹងប៉ុន្តែគ្នាយើងគាត់គេសួរទៅក៏យើងចេះតែឆ្លើយទៅពីព្រោះបើយើងនិយាយខ្លីទៅ channel YouTube របស់ខ្ញុំវាប្រៀបដូចជាប៉ុស្តិ៍ទូរទស្សន៍មួយដែលមាន fan ណាមានអ្នកគាំទ្រណាមានអ្នកចូលចិត្តស្រឡាញ់គាត់សួរនាំអញ្ចឹងយើងក៏ព្យាយាមធ្វើទៅតាមអ្វីដែលយើងអាចធ្វើបានដើម្បីកុំឲ្យវាស្ងាត់ផងណាជៀសវាងបើសិនជាខ្ញុំអត់ធ្វើអីសោះអញ្ចឹង channel YouTube នោះវាយូរទៅវាសាបរលាបអីអញ្ចឹងទៅឬក៏ពេលខ្លះទៅមានន័យថាគ្នាខំសួរទៅហើយយើងមិនបានជួយឆ្លើយក៏ពិបាកអញ្ចឹងណាប៉ុន្តែខ្ញុំបញ្ជាក់មុននឹងអញ្ចឹងថាយើងឃើញថាអ្នកដែលគាត់សួរច្រើនតែសួរតែគាត់មិនបានយកទៅអនុវត្តខ្ញុំឧទាហរណ៍ថាថ្នាក់ភាសាចិនអនឡាញរបស់ខ្ញុំថ្នាក់របស់ខ្ញុំសិស្សដែលគាត់មានតម្រង់រៀនត្រូវជាមួយនឹងអ្វីដែលយើងឲ្យគាត់ធ្វើតិចទេ10នាក់មានប្រហែលជា2នាក់3នាក់ទេដែលគាត់អនុវត្តក្រៅពីនឹងគឺគាត់គ្រាន់តែរៀនដើម្បីរៀនគឺមានន័យថាគាត់មានថាឲ្យតែបានរៀនទៅណាអញ្ចឹងបាទខ្ញុំចេះនិយាយថាបើសិនជាពួកយើងព្យាយាមបានច្រើនអាហ្នឹងអ្វីដែលយើងទទួលបានក៏វាច្រើនបើសិនពួកយើងព្យាយាមតិចអញ្ចឹងអ្វីដែលយើងទទួលបានក៏វាតិចដែរឧទាហរណ៍ខ្លីបើសិនជាពួកយើងគេហៅថាចំណុច10ពួកយើងអនុវត្តបាន2អញ្ចឹងពួកយើងទទួលបានគឺ2បើសិនចំណុច10ពួកយើងអនុវត្តបាន10អញ្ចឹងអ្វីដែលយើងទទួលបានគឺ10អញ្ចឹងណាខ្ញុំប្រាប់ហើយថាក្នុងថ្នាក់ភាសាចិនអនឡាញរបស់ខ្ញុំមានរៀនជាលក្ខណៈវីដេអូយើងផ្ញើឲ្យសិស្សមួយថ្ងៃមកមេរៀនមកទឹក5ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រហើយខ្ញុំបញ្ជាក់ទៀតថាក្នុងមេរៀនយើងផ្ដោតទៅលើភាសាតំណងទូទៅចំពោះករណីដែលសិស្សគាត់មានចម្ងល់ក្នុងមេរៀនឬក៏ក្រៅមេរៀនយើងជជែកសួរនាំតាមឆាតឧទាហរណ៍គាត់កន្លែងការងារជួបពាក្យមួយចំនួនដែលគាត់ចង់ចេះអញ្ចឹងយើងជជែកគ្នាបានឬក៏ពេលខ្លះគាត់ឃើញក្នុងមេរៀនរបស់យើងកន្លែងណាមិនសូវច្បាស់លាស់ហើយយើងអាចជជែកគ្នាបានតាមឆាតភ្លាមតាមជាក់ស្ដែងណាតាមពេលវេលាដែលគាត់មានតាមពេលវេលាដែលខ្ញុំមានអញ្ចឹងយើងជជែកតាមឆាតទៅលើគេហៅថាព័ត៌មានបន្ថែមឬក៏ចំណេះដឹងបន្ថែមឬក៏មេរៀនបន្ថែមខុសអំពីមេរៀនដែរយើងផ្ញើឲ្យគាត់អញ្ចឹងណាហើយយើងបញ្ជាក់ទៀតថាអ្វីដែលយើងតម្រូវឲ្យសាស្ត្រធ្វើគឺទី1មើលមេរៀនទី2កត់មេរៀនទី3អានមេរៀនដែលយើងស្ដាប់ហើយនឹងទី4ក្នុងករណីមានសំណួរគឺសួរប៉ុន្តែជាក់ស្ដែងសាស្ត្រជាទូទៅគាត់គ្រាន់តែមើលមេរៀនប៉ុន្តែគាត់អត់បានកត់មេរៀនហើយគាត់ក៏អត់បានអានមេរៀនដែលយើងស្ដាប់ដែរយើងព្យាយាមជំរុញប៉ុន្តែជំរុញយ៉ាងណាក៏អាស្រ័យទៅលើពេលវេលាដែលសាស្ត្រមានអញ្ចឹងណាអានឹងចំណុចរឿងសាស្ត្រអនឡាញ
ហើយមួយទៀតនៅពេលដែលខ្ញុំធ្វើ YouTube ពួកយើងឃើញហើយខ្ញុំនិយាយច្រើនទៅលើវីដេអូ YouTube របស់ខ្ញុំប៉ុន្តែក៏មិនមែនច្រើនរហូតអត់មានមេរៀនសម្រាប់ឲ្យសិស្សរៀនដែរពេលខ្លះក៏យើងឃើញដែរខ្ញុំបានធ្វើមេរៀនដូចជាក្រោយក្រោយនេះខ្ញុំបានធ្វើចែករំលែកជារូបភាពមេរៀនខ្ញុំបានធ្វើជាយើងហៅថាមេរៀនមួយចំនួនឧទាហរណ៍ដូចលើកមុនយើងមានចែករំលែកទៅលើពាក្យណា function clear ឧទាហរណ៍អីជាដើមហើយបើសិនជាពួកយើងចង់ដល់ពួកយើងចូល channel ពួកយើងមើលទៅក្រោយពួកយើងនឹងឃើញហើយអ្វីដែលខ្ញុំកត់សម្គាល់ត្រង់ថាបើសិនជាខ្ញុំនិយាយអញ្ចឹងណាបើសិនជាខ្ញុំនិយាយខ្ញុំចេញខ្ញុំផ្ដល់ជាវិធីសាស្ត្ររៀនអីផ្សេង1 2 3 4 5មានអ្នកដែលគាត់តាមដានអ្នកដែលគាត់ចេញមតិយោបល់ហ្នឹងគួរសមមិនជាច្រើនទេបើយើងនិយាយទៅណាជួនកាល3អ្នក4អ្នក5អ្នកប៉ុន្តែបើប្រៀបធៀបគ្នាយើងឃើញថាខ្ញុំធ្វើអាមេរៀននិយាយអញ្ចឹងពេលខ្លះខ្ញុំយល់ថាវាអត់ប្រយោជន៍ផងព្រោះអីខ្ញុំនិយាយហើយសោះគាត់គ្រាន់តែស្ដាប់ស្ដាប់បានជាគំនិតមែនប៉ុន្តែមិនដឹងជាប្រមាណភាពដែរដែលគាត់យកទៅអនុវត្តបានអញ្ចឹងណាប៉ុន្តែបើសិនជាខ្ញុំចេញជាមេរៀនតែម្ដងឧទាហរណ៍ខ្ញុំបរៀនពាក្យឬក៏ខ្ញុំបរៀនជាឃ្លាឧទាហរណ៍ឃ្លាសន្ទនាអានោះគឺជាចំណេះដឹងបើសិនជាពួកយើងរៀនពួកយើងចាប់បានអញ្ចឹងណាប៉ុន្តែអាវីដេអូបែបហ្នឹងអាវីដេអូនិយាយអំពីចំណេះដឹងនិយាយអំពីភាសាចិនឃ្លាខ្លងពាក្យពេចន៍អីអញ្ចឹងទី1អត់ស្ូវមានអ្នកមើលទី2មានអ្នកមើលប៉ុន្តែអត់មានអ្នក comment សួរនាំពួកយើងឃើញណាឃើញថាពេលដែលគាត់សួរថាចង់ដឹងចង់ចេះអំពីរបៀបរៀនអីអីហើយពេលយើងប្រាប់គាត់ថារៀនយើងត្រូវអាសារៀនអាសាមើលអាសាកត់អាសាអានអាសាសួរហើយដល់ជាក់ស្ដែងយើងចែកជាមេរៀនអត់ស្អាតមានអ្នកគាត់សួរនាំទេបើណាស់បើសិនយើងនិយាយអញ្ចឹងអាចតែនិយាយអញ្ចឹងឃើញមានអ្នកគាត់តាមដានច្រើនអញ្ចឹងណាអញ្ចឹងមែនតើទៅសូមបែរខ្ញុំខ្លួនឯងក៏អញ្ចឹងដែរពីមុនក៏ដូចគ្នាគឺចូលចិត្តស្ដាប់ប៉ុន្តែអត់ស្អាតចូលចិត្តអនុវត្តប្រធានបទថ្ងៃនេះដែលខ្ញុំចង់និយាយនោះគឺខ្ញុំចង់លើកយកពាក្យហ្នឹងមកដាក់ជាចំណងជើងនៃវីដេអូមួយហ្នឹងគឺចូលចិត្តស្ដាប់ច្រើនប៉ុន្តែមិនអនុវត្តកាលណាយើងមិនអនុវត្តស្មើនឹងយើងអត់បានយកទៅប្រើកាលណាយើងអត់បានយកទៅប្រើមានន័យថាអត់ដូចគេលើកឡើងពាក្យមួយគេលើកឡើងថាគិតត្រាស់នេះពិចារណាពិសោធន៍ឬក៏យើងនិយាយថាអនុវត្តហ្នឹងណាយើងគិតយើងអូខេយើងស្ដាប់គិតត្រាស់រិះពិចារណាពិសោធន៍អាពិសោធន៍មានន័យយើងត្រូវអនុវត្តជាក់ស្ដែងអញ្ចឹងដូចគ្នាពេលដែលយើងចែករំលែកគ្រូចែករំលែកជាចំណេះដឹងរបស់យើងឬក៏វិធីសាស្ត្ររៀនផ្សេងៗពួកយើងស្ដាប់ហើយយកទៅគិតមើលថាតើអ្វីដែលគាត់លើកឡើងហ្នឹងត្រូវអត់ឬក៏អ្វីដែលគាត់លើកឡើងហ្នឹងអាចអនុវត្តបានអត់បើយើងស្ដាប់ហើយគិតណាស្ដាប់គិតត្រាស់រិះពិចារណានៅក្នុងហ្នឹងគិតត្រាស់រិះពិចារណាពិសោធន៍បន្តមកយកទៅអនុវត្តមើលថាតើនៅពេលដែលយើងធ្វើទៅវាជោគជ័យអត់អញ្ចឹងណាអានច្រើនស្ដាប់ច្រើននិយាយច្រើនហើយមានសំណួរសួរនាំហើយកត់មេរៀនអីផ្សេងៗអញ្ចឹងណាអញ្ចឹងទម្រង់បែបហ្នឹងគឺជាទម្រង់នៃការរៀនប៉ុន្តែវាអត់សំខាន់ទេសំខាន់នៅលើការអនុវត្តអញ្ចឹងណាអញ្ចឹងព្យាយាមខ្ញុំសង្ឃឹមថាពួកយើងនៅកុំគាត់ថាគេហៅថាកុំគាត់ថាចង់ដឹងចង់ឮច្រើនប៉ុន្តែពេលបែបដែលបានដឹងដែលបានឮហើយកុំយកវាទៅទុកចោលយើងយកវាទៅអនុវត្តជាក់ស្ដែងថាតើយើងពិតជាអាចយកវាទៅប្រើប្រាស់ហ្នឹងការជាប្រយោជន៍នៅក្នុងការរៀនរបស់យើងអត់អញ្ចឹងណាហើយខ្ញុំនៅតែឃើញទីផ្សារភាសាចិនល្អដដែលបើសិនជាពួកយើងនៅមានឱកាសរៀនព្យាយាមបើសិនជាអត់ឱកាសរៀនអាហ្នឹងខ្ញុំក៏មិនដឹងធ្វើមិនដែរណាអញ្ចឹងខ្ញុំបញ្ចប់វីដេអូខ្លីប៉ុណ្ណឹងយើងវីដេអូក្រោយយើងជជែកគ្នាទៅលើប្រធានបទផ្សេងណាអញ្ចឹងបញ្ចប់ប៉ុណ្ណឹងចុះអរគុណ